ែចុះបិណ្ឌបាតនឹងរាប់បាតវិញបិណ្ឌបាតមានន័យថាម៉េចហើយរាប់បាតមានន័យថាម៉េចដែរអនុថែសូមប្រាប់បើនិយាយពីអ្នកលក់បាតវិញគេរាប់បាតគេចង់ដឹងថាតើបាតគេនៅចំនួនប្រមាណបាតគេ10គេលក់អស់មួយទៅគេរាប់ឃើញ9អញ្ចឹងទៅហើយបិណ្ឌបាតគឺលោកកាន់បាតហើយដើរទៅតាមភូមិទៅគេដាក់ចង្ហាន់អានឹងបិណ្ឌបាតអញ្ចឹងក្នុងន័យអញ្ចឹងចុះដូចជានៅក្នុងនេះនៅក្នុងប្រូក្រាមហ្នឹងអ្នកម្ចាស់ដើមប៉ុនដាក់រាប់បាតប្រសងចំនួន101អង្គតើហ្នឹងរាប់បាតហ្នឹងរាប់របៀបម៉េចអនុថែសូមប្រាប់បើដឹងហើយចាំបាច់រាប់អីទៀត1 2 3 4 5ទៅរាប់ហើយរាប់បាតនិមន្តលោកឲ្យគង់មកកន្លែងដាក់បាតនៅពីមុខយើងដើរដាក់អាហ្នឹងគេហៅថារាប់បាតដល់តែយើងនៅមកកន្លែងលោកអ្នកនិមន្តដើរវិញគេហៅថាបិណ្ឌបាតនិមន្តលោកគោចរបិណ្ឌបាតឆ្លោយប៉ុណ្ណឹងត្រូវហើយខុសសូមនិមន្តឲ្យបន្ទុកត្រូវហើយបន្ទុក2លានជាប់ហើយអនុថែហើយឆ្ងល់អញ្ចេះទៀតរឿងដាក់បាតឬក៏បិណ្ឌបាតហ្នឹងបិណ្ឌបាតហ្នឹងគេថាបើសិនជាអ្នកមានផ្ទៃពោះគេមិនឲ្យបិណ្ឌបាតទេថាវាឆុងជាមួយលោកយ៉ាងម៉េចទេតើត្រឹមត្រូវដែរឬក៏អត់អនុថែសូមនិមន្តបកប្រាយអាអ្នកមានផ្ទៃពោះគេមិនឲ្យបិណ្ឌបាតគេឲ្យតលោកគេថាបិណ្ឌគេទៅយកអ្នកផ្ទៃពោះអ្នកអត់ផ្ទៃពោះឯណាមកបិណ្ឌតតលោកបានគេឲ្យបិណ្ឌសូមជ្រាបអូច្រឡំច្រឡំអាត្មាញោមអញ្ចឹងថាអ្នកដែលមានផ្ទៃពោះនោះគេមិនឲ្យរាប់បាតទេតារាប់បាតនឹងឆុងជាមួយលោកអ្នកបិណ្ឌបាតតើពិតឬក៏មិនពិតអនុថែសូមប្រាប់វាឆុងយ៉ាងម៉េចយើងនឹងមានផ្ទៃពោះមានន័យថាយើងកំពុងស្ពាយបាតដែរហើយដល់លោកនោះកាន់បាតមួយទៀតដូចជាលោកមានផ្ទៃពោះដែរវាឆុងគ្នាអញ្ចឹងណាវាមិនមែនទេតាមពិតទៅមានគេសួរអាត្មាដែរគេថាហ៊ីដឹកគុណណាគេថាយើងមានផ្ទៃពោះគេឲ្យដាក់បាតលោកគេខ្លាចកូនយើងមាត់វាទេក៏អាម៉េចតាមពិតតែយើងវាធ្លាប់គោរពតែយើងដាក់ហើយយើងអោនគោរពលោកហើយដល់តែយើងវាធ្លាប់គោរពទៅអាមានផ្ទៃពោះហ្នឹងយើងវាភ្លេចអារឿងកូនអោនទៅវាមិនគៀបហើយចំណោះលោក101អង្គតម្រាំអោនគ្រប់101អង្គហ្នឹងមិនកបិតកូនអត់ហើយអញ្ចឹងបានតែគេមិនឲ្យដាក់ហ្នឹងមកពីយើងខ្លាចអោនទៅវាជ្រុលទៅវាគៀបកូននៅនោះទេប៉ុន្តែបើយើងដាក់ទៅយើងកុំតែអោនវាគ្មានបាបអីទេពីព្រោះចាស់គាត់ចេះតែបង្កើតពាក្យខ្លះទៅយើងអត់យល់ឡើយម៉េចញោមគេថាសាពះកូនកំមកូនកំឡោះគេមិនឲ្យសាពះក្រោមធ្នឹមទេវាមកពីវាមានរឿងកាលមុនសាពះទៅស្រាប់តែខែបជីងចក់ឲ្យវាបោលលើធ្នឹមហ្នឹងកដោយទៅវាធ្លាក់មកចំកដាលហ្នឹងលោតជន់គ្នាពេញហ្នឹងអញ្ចឹងអាកំពុងតែជន់តោផ្អើលអាចារ្យពេញហ្នឹងណាបានគេលែងឲ្យសាពះក្រុមធ្នឹមមើលយើងវាមិនយល់ដល់រឿងហ្នឹងវាទៅជាហូខ្លាចចង្រៃតែក្រុមធ្នឹមចង្រៃខ្លាចទៀតគេថាណែខ្វាត់ចៅអើយចៅឯងឡើងបេះខ្វាត់អាណាទុំគេហាមមិនឲ្យវាយលើដើមនេះងាប់ដើមខ្វាត់តោះឲ្យយកមកឲ្យក្រុមចាំវាយអើវាយឲ្យម៉េចបើតាណើយក្រុមទៅវាយបែកមិនអ្នកបេះនឹងហូបអស់មិនតាអត់អញ្ចឹងមិនចាំយកមកក្រុមចាំហូបជុំគ្នាចែអំពៅយ៉ាងដែរចៅអើយពីណាហូបចង់អំពៅចេះហែលទឹកអាក្មេងលឿអញ្ចឹងទុកចង់ឲ្យខ្ញុំយកចង់អស់គុលទុកឲ្យតាគុលផ្អែមជាងចាញ់តាបាត់វាមានអញ្ចឹងដែរអញ្ចឹងហើយបានជាមានន័យខ្លះទៅចេះតែបង្កើតពាក្យចាមរាមប៉ុន្តែរឿងនេះមកពីយើងមិនយល់អញ្ចឹងដាក់បាតលោក
ញោមហើយបានជាគេនិយមដាក់បាតលោកបាតពរានុភាវេនៈមេតាបេតាប្រមុញ្ញរេព្រោះហេតុនោះបានជាមេតាបីតារមែងរួចចាក់ទីរថោកទៀតដោយអនុភាពនៃបាយដែលយើងដាក់ក្នុងបាតហើយដាក់បាតលោកនឹងយើងកាន់តាមទំនៀមប្រពុតពីបុរាណដែលហៅថាប្រោសាទមែននេះទេណាញោមប្រពុតណាព្រះអង្គទៅបណ្ឌបាតសធោតនៈខ្ញាល់ថាយីប្រពុតតដាសុំទានគេធ្វើអញ្ចឹងដូចជាព្រះអង្គចាំកូនមួយមិនរស់ឲ្យកូនដាសុំទានគេបានព្រះអង្គបំភ្លឺប្រាប់ថាមិនមែនទម្លាក់ប្រកតយុរបស់ព្រះអង្គទេការធ្វើនេះហៅថាប្រោសត្វសត្វខ្លះអាឡ័យធ្វើស្រែធ្វើចំការច្បារធ្វើតំណាំជីជោគដីដាំពូជនានាមិនដែលបានទៅវត្តទៅវាងគេម្លោះឲ្យលុយតែថ្ងៃណាស្លាប់ព្រោះទៅមិនទៅទេហើយអញ្ចឹងបើបានលោកមកដល់ផ្ទះហើយដាក់ចង្ហាន់លោកអញ្ចឹងខ្លះទៅបានជាគេថាបុណ្យដេកបុណ្យដើបុណ្យក្បែរចដើបុណ្យរាប់មិនអស់នោះអាហ្នឹងបុណ្យដេកបុណ្យដើបុណ្យក្បែរចដើរាប់មិនអស់បើលោកមកដល់ហើយដាក់ទៅបានបុណ្យហ្នឹងអត់ទិសជូនម៉ែឪយើងផងបានយើងសុំបុណ្យបដាបដាស្លាប់ថ្ងៃណាជាអត់ភ័យទេមានបុណ្យទុកអាចកើតជំនួសទេបដាវិញអញ្ចេះអញ្ចឹងបាននិមន្តប្រសងបណ្ឌបាតសធោតនៈជ្រះថ្លាទៅក៏លោកដាក់បាតហើយម្យ៉ាងបំពេញពុទ្ធកិច្ចប្រគេនភិក្ខុសង្ឃលោកបួសហើយត្រូវអាស្រ័យចង្ហាន់បណ្ឌបាតយើងក៏ជួយភិក្ខុសង្ឃអញ្ចឹងផងដែរហើយម្យ៉ាងយើងយល់ថាឧទ្ទិសកុសលដល់មេត្តាបិតាយើងដាក់បាតមកព្រឹកនឹងញោមប្រហែលដើរធ្វើបុណ្យពេញស្រុកខ្មែរព្រោះលោក101អង្គលោកខ្លះមកពីកាចេះស្ទឹងត្រែងព្រៃវែងកំពង់ចាមព្រែកក្តាមទលេបាត់បាត់ដបងពោសត្វអដរមានជ័យបតីមានជ័យស្វាយស៊ីសុផុនខ្លះមកពីខាងកពតខាងកោះកងកំពង់សោមបសីអនុអញ្ចឹងលោកច្រើនកលែងណាស់ហើយលោកអង្គខ្លះធ្ងន់ខាងសិលខ្លះសមាធិខ្លះបញ្ញាខ្លះខាងតដងអញ្ចឹងយើងនិមន្តលោកបានច្រើនវត្តលោកមកតែមួយថ្ងៃយើងធ្វើបុណ្យតែមួយព្រឹកស្មើនឹងយើងដើរធ្វើបុណ្យគ្រប់វត្តទាំងនោះអញ្ចឹងឯងបានបុណ្យច្រើនពីព្រោះយើងមកស្លាប់ព្រាមួយវែកមួយវែកមិនអឡោះអឡៃបានគេនិយមដាក់បាតលោកអញ្ចឹងឯងទៅណាអង្គម្ចាស់សូមជ្រាបសាធុជ្រាបហើយអនុថែអនុថែឆ្លោយព្រោះអញ្ចឹងខ្ញុំកណាមិនតន់អស់ចិត្តសុំសួរបន្តិចទៀតសួររឿងបិណ្ឌបាតនឹងដែរបើសិនជាលោកនិមន្តបិណ្ឌបាតទៅខ្ញុំកណាទៅបួសថ្មីថ្មីនឹងគ្រូគាត់ហាមថាណែអើគឿនអើយឯងទៅបិណ្ឌបាតណាហាមកុំឈរមុខផ្ទះគេណាតែគេដាក់អាកន្លែងខ្លោងទ្វារមាត់ចដើយហ្នឹងហាមកុំឈរចំពីមុខផ្ទះឈរឲ្យគៀនគៀនពីមុខផ្ទះបានហើយប៉ុន្តែមិនដឹងន័យថាម៉េចទេឥឡូវមកជួបអនុថែរិសួរមើលតំតល់យ៉ាងណាគង់ឲ្យដឹងគ្នាតាហេតុអ្វីបានជាលោកនិមន្តបិណ្ឌបាតមិនឲ្យឈរចំមុខផ្ទះអនុថែសូមនិមន្តប្រាប់ចុះដឹងអីគ្រូអ្នកថាមិនគុំសួរគ្រូគាត់អញ្ចឹងបើយើងមកសួរគ្នាដែរណាញោមឥឡូវយើងវិភាគទាំងអស់គ្នាមិនមែនអាត្មាចេះតែថាទេណាយើងទៅឈរចំពីមុខមាត់ទ្វារគេចោះមកហើយខាងគេមិនខ្ពស់ជាងហើយខាងគេមិនចោះពីលើមកហើយបើគេស្លៀកខោមានតែអីហើយចោះគេលោកគេអត់ស្លៀកខោទេយើងងើបទៅវាមីបអញ្ចឹងបានជាចាស់ចាស់មិនឲ្យឈរចំអាមាត់ចដៅគេចោះមកហ្នឹងទេសូមសូមមើលទៅឃើញកូនកំមុំគេអីទៅនាំវីវទៀតអញ្ចឹងគេឲ្យឈរឲ្យខុសពីមាត់ទ្វារហ្នឹងចែទៅឈរចំមាត់ទ្វារហ្នឹងគេចោះមកទីមួយជើងគេហ្នឹងយាឈានមកវាដូចជាត្មងត្មងតែប្រកេះលោកហ្នឹងហើយលោកទៅលោកងើបទៅវហើយអញ្ចឹងបានគេមកឲ្យឈរចំមាត់ទ្វារគាត់អញ្ចឹងក៏ឆ្ងល់ដែរយកឲ្យសុំជ្រាបសាធុអូអញ្ចឹងទេចែឆ្ងល់តាំងពីបួសមហោលប៉ុណ្ណេះទៅដឹងយោម
អញ្ចឹងបានជាគេមិនអោយលោកនឹងឈរចំមាត់ចដើទេខ្លាចមានបញ្ហាឥឡូវបើអនុថែដឹងអញ្ចឹងទេខ្ញុំកណាសុំសួរបន្តិចទៀតអញ្ចឹងអនុថែចង់ដឹងថាមនុស្សយើងហេកុំសួរមនុស្សសួររឿងសាច់វិញអនុថែសាច់អីថ្លៃជាងគេសូមប្រាប់សាច់គោ1គីឡូប្រមាណ10ខាំហេចុះក្រៅពីសាច់គោក៏10ខាំដូចតែគ្នាណាហើយចុះសាច់អីឲ្យថ្លៃជាងសាច់គោទៀតសូមប្រាប់សាច់មាសលើសពីសាច់មាសសាច់ពេជ្រ1គីឡូម៉ានណាពេជ្រ1គីឡូ10ខាំអញ្ចឹង10ខាំមិនដែលសាច់គោក៏10ខាំមាសក៏10ខាំពេជ្រក៏10ខាំប៉ុន្តែចង់ថ្លៃឲ្យលើឲ្យថ្លៃលើពេជ្រលើមាសហ្នឹងទៀតតើសាច់អីអនុថែសូមនិមន្តប្រាប់សាច់អណ្ដាតអូសាច់អណ្ដាតអូឥឡូវដឹងសាច់អណ្ដាតថ្លៃចុះសាច់អីដែលថោកជាងគេបំផុតថៃក៏ភ្លៀងមកកឡូម៉ាណោះថៃក៏ភ្លៀងដឹងអីដែលលក់ផងអត់ដែលលក់អីមិនក៏ដឹងថាថ្លៃប៉ុន្តែឥឡូវហោត្រីក៏ភ្លៀងលក់មិនបានទៀតចង់ឲ្យអនុថៃឆ្លោយមើលឲ្យថោកជាងត្រីក៏ភ្លៀងទៀតតើសាច់អីសូមប្រាប់ត្រីក៏ភ្លៀងកាប់ដាក់កញ្ច្រែងឲ្យប្រឡាក់ឲ្យយកទៅលក់ឲ្យផ្សារមានគេតថ្លៃទិញណាប៉ុន្តែមនុស្សយើងបើស្លាប់ទៅកាប់ដាក់កញ្ច្រែងយកទៅផ្សារគេទិញណែអត់ធ្វើរត់ជន់គ្នាពេញផ្សារអញ្ចឹងសាច់មនុស្សត្រូវឲ្យខុសចិត្តចិត្តត្រូវឲ្យចុះមកបដាសាច់មនុស្សនឹងត្រង់ណាថ្លៃជាងគេសូមប្រាប់អត់ថោកជាងគេត្រង់ណាថោកជាងគេអណ្ដាតណហើយចុះអាថ្លៃជាងគេមិញអណ្ដាតមិញអណ្ដាតពីណាអណ្ដាតមនុស្សអាមិនក៏ទៅអញ្ចឹងទៅវិញញោមអាថ្លៃក៏នៅអណ្ដាតអាថោកក៏នៅអណ្ដាតអាមិនបានអនុថែឆ្លោយអញ្ចឹងថ្លៃក៏អណ្ដាតថោកក៏អណ្ដាតមើលសូមប្រាប់មកមើលហេតុអីបានហ៊ានឆ្លោយអញ្ចឹងសូមនិមន្តយកអណ្ដាតទៅជេរបញ្ចោគេគេចាប់បញ្ចោលធំសកាកែវឥឡូវហើយយកអណ្ដាតទៅជេរចាក់ចុចអុចអាលនាំភ្លើងនាំទុកនាំទុះដល់ខ្លួនធ្លាក់នរកប្រែតដេរឆានអសូរកាយប៉ុន្តែបើយកអណ្ដាតមកពូលពាកល្អចេះសោតធွားចេះគោរពគេអណ្ដាតនាំឲ្យបានបំលោកថកែលោកនាយមួយប្រើអាបាវទៅទិញសាច់ថ្លៃជាងគេអានោះទិញអណ្ដាតស្អែកដឹងឲ្យទៅទិញអាសាច់ថោកជាងគេទិញអណ្ដាតហេអានេះឲ្យទិញអាថ្លៃជាងគេក៏អណ្ដាតថោកជាងគេក៏អណ្ដាតចុះអាម៉េចក៏ទិញអណ្ដាតថាលោកម្ចាស់អណ្ដាតនឹងថោកជាងគេថ្លៃជាងគេដែរបើចេះយកអណ្ដាតនឹងទៅជេរបចោចាក់ចុចអុចអាលនាំភ្លើងដុតពលរូលពុតចាក់ចុចគ្នានឹងអូអណ្ដាតនឹងនាំຕົកដល់ខ្លួនហើយថោកហើយអស់ណៃគេជេរគេមើលងាយហើយធ្លាក់នរកធ្លាក់ប្រែតប៉ុន្តែបើយកអណ្ដាតមកពូលពាកប្របីចេះសោតធွားសោតអាអានឹងហើយបានបនបានកសលបានអំពើល្អថ្លៃធ្នូព្រោះអណ្ដាតអណ្ដាតថ្លៃជាងគេធွားប្រពុតណាញោមព្រះអង្គព្រះនិព្វានទៅហើយក៏ប៉ុន្តែប្រធាននៅទល់ថ្ងៃហ្នឹងដោយសារអណ្ដាតលោកសំដែងតតមកដែរអញ្ចឹងញោមញាតកំពុងតែអង្គុយស្ដាប់ធွားហ្នឹងមិនធွားចេញតាមអណ្ដាតដែរនឹងថ្លៃចុះប្តីជាប្រគន់ស្លឹកអីថ្លៃជាងគេសូមប្រាប់អាយ៉ាបោកមកវិញឥឡូវសួរសាច់ឥឡូវលោកសួរស្លឹកស្លឹកអីថ្លៃស្លឹកពូសូមជ្រាបស្លឹកពូថ្លៃជាងគេគេលក់អីមិនទៅមិនដែលឃើញគេលក់ផងហ្នឹងឲ្យថ្លៃជាងស្លឹកពូទៀតស្លឹកអី
្លឹកឲ្យថ្លៃជាងស្លឹកពូស្លឹកស្លឹកមកកមកកបានឯងថ្លៃដូចពីកអន្តរថ្លៃហ្នឹងតើមកកទៀតអត់ថ្លៃទេរកអាថ្លៃជាងនឹងទៀតសូមប្រាប់ស្លឹកស្លឹកតាជាតាជាអនុថែច្រឡំតាមបញ្ញងបន្ទុកសូនញោមលក់ដែរតាជាគេឲ្យ100,000កាត់ឥឡូវ200,000កាត់ឥឡូវ1,000 ដុល្លារកាត់ផ្សាយកុំថាឲ្យញោមសម័យអាត្មាក៏មកឲ្យកាត់ដែរចង់កាត់កាត់ខាងនោះចុះញោមមកញោមតាជាមានតម្លៃណាយើងមិនហ៊ានកាត់លក់ទេប៉ុន្តែតាជានឹងអាចធ្វើឲ្យយើងคลายទៅជាអ្នកប្រាជ្ញាคลายទៅជាអ្នកចេះដឹងដោយសារយកតាជាមកស្ដាប់គ្រូស្ដាប់មេដាបៃតាស្ដាប់ធម៌តាជានាំឲ្យយើងបានឋានសួគ៌តាជានាំឲ្យយើងរួចចាកទុក្ខសម្រាប់មគ្គផលជាន់ខ្ពស់អាស្រ័យមកពីការស្ដាប់ដោយសារតាជាមានតម្លៃនាំយើងរួចចាកទុក្ខអញ្ចឹងបានប្រសងនឹងពោលពាក្យធម៌តាមដាតញោមញាតទទួលបន់តាមតាជាដែរប្រគុនម្ចាស់ប្រកែសួរអញ្ចឹងអាត្មាជាអនឹកឃើញថាបើសិនយើងអង្គុយអង្គុយទៅណាស្រាប់តែមានយំមកបាលមកថ្វាយអង្គមអាត្មាដេកគុណខ្ញុំកណាថ្វាយអង្គមខ្ញុំកណានឹងយំទៅបាលមកពីស្រុកយមរាជដេកគុណមានដឹងអត់យមរាជហ៎សួរចម្លើយអ្នកទូរាល់ថ្ងៃប្រកែសួរណាឥឡូវចិត្តអស់អាណត្តិហើយទៅកើតជាទេវតាហើយខ្ញុំព្រះអង្គនឹងកំពុងភ័យតែយមរាជនឹងអស់អាណត្តិទៅកើតជាទេវតាវាអត់មានអ្នកសួរបន្តទៀតដេកគុណមានស្គាល់នារាគេប្រកែសួរអីដែរទេអូបើសិនជាមានគេមកសួរអញ្ចឹងអីអាត្មាគ្រប់ទឹកមកញោមរួចខ្លួនណាអានេះគ្រាន់តែថាប៉ុណ្ណេះទេណាអញ្ចឹងឯងសូមប្រគុណម្ចាស់និមន្តជ្រាបអឺពោះពីជ្រាបហើយដឹងថាអនុថែថាឲ្យកណាបាត់ហើយហើយញោមដឹងដែរដឹងថាអនុថែថាឲ្យអាត្មាដែរបើហ្នឹងហើយយមរាជយមអីហ្នឹងថាមកហ្នឹងទាំងអស់ហ្នឹងហ្នឹងហើយឥឡូវស្ដាប់បានហើយអនុថែប៉ិនបកស្រាយហើយអញ្ចឹងសរុបសេចក្តីមកវិញរបស់អីក៏ដោយឲ្យតែយើងចេះប្រើមានប្រយោជន៍តែយើងមិនចេះប្រើអានឹងអត់ប្រយោជន៍ទេដូចដាតនឹងមាត់ហើយនឹងបើយើងចេះប្រើបានសួរបានទៅពៀនបើយើងអត់ចេះប្រើធ្លាក់នរោធ្លាក់ប្រែតតែជាក៏អញ្ចឹងបើយើងចេះប្រើអានឹងស្ដាប់តែពាក្យល្អទៅបើយើងអត់ចេះប្រើទេស្ដាប់តែគេជេរគ្នាគេនិយាយដើមគ្នាចុះឡើងទៅយកតែរឿងសៅមងយកមកដាក់ទៅក្នុងខ្លួនកើតទុកអញ្ចឹងហើយទ្រព្យសម្បត្តិក៏អញ្ចឹងដែរបើយើងចេះប្រើអានឹងបានសម្បត្តិសួរសម្បត្តិពៀនរួចចាក់ទុកប៉ុន្តែបើយើងមិនចេះប្រើវិញទ្រព្យសម្បត្តិហ្នឹងគ្រាន់តែមករស់ហើយទីបំផុតស្លាប់ចោលទ្រព្យហ្នឹងក៏អត់មានប្រយោជន៍អីដែរឥឡូវហ្នឹងបានជាលើកចំនួនទាំងអស់ហ្នឹងមកដើម្បីឲ្យយើងវិភាគដើម្បីពិចារណាទាំងអស់គ្នាគួរប្រើរបៀបម៉េចខ្លះហ្នឹងអនុថែសរុបសេចក្តីមកវិញជាចុងក្រោយចង់សួរអនុថែថាមហាកុសលទាំងអស់ដែលកើតចេញពីសទ្ធាទឹកចិត្តជ្រះថ្លារបស់ញោមហ្នឹងដែលស្កាត់តាំងពីសហរដ្ឋអាមេរិកមកក្តីហើយទាំងញោមដែលនៅក្នុងស្រុកខ្មែរនេះក្តីរួបរួមធ្វើនៅបុណ្យកុសលទាំងអស់ហ្នឹងតើបានបុណ្យបានអានិសង្ឃបានប្រយោជន៍របៀបម៉េចខ្លះដែរទៅអនុថែអើយសូមអធិប្បាយស្រ័យសេចក្តីឲ្យព្រោះដោយចំបាញ់មិញទៀតមកមើលសូមនិមន្តបាហាជាមិនសនោនឹងចប់នោះអត់ណងញោមញាតពុទ្ធបរិស័ទអ្នកធ្វើស្រែក៏ចង់បានស្រូវអ្នកធ្វើដំណាំក៏ចង់បានផ្លែផ្កាអ្នកធ្វើបុណ្យកុសលក៏ចង់បានបុណ្យអ្នកធ្វើបុណ្យកុសលចែកកមាបានកមាចែកកសែងបានកសែងឲ្យគ្រឿងចំណីអាហារបានសបូរគ្រឿងចំណីអាហារ
ធម្មោហវេរកតិធម្មចារីអ្នកណាប្រព្រឹត្តនៅធម៌ធម៌ថែរសាណានឹងអង្កាលពីជាង30ឆ្នាំមុនណាបន្ទាប់ពី17មេសាហើយតើមនុស្សយើងស្លាប់អស់ប្រមាណអ្នកគេរែងដាក់កជ្រែងណានាបនតិចជ្រុះតាមកលាកជ្រែងអស់ហើយដំណាបុនខ្លាំងចេះតែនៅនៅអ្នកណាដែលត្រូវទេវតាថែអាសាគេគីគេប្រមូលខ្លះយកទៅប្រទេសទី1ប្រទេសទី2អូស្ត្រាលីអាមេរិកកាំងអង់គ្លេសអេស្ប៉ាញ៉ុលដល់កោះញូហ្សេឡង់ហើយនៅរស់ទល់សពថ្ងៃមកកណោដឹងខ្លួនថាអញកុំអីស្លាប់គេបាត់មិនចេះតែរស់ឆ្លងសមុទ្រឆ្លងទ្វីបមកពីបុននឹងជួយទេវតាជួយថែអាសាអញឲ្យរស់អញ្ចឹងអញរស់នៅទល់ថ្ងៃហ្នឹងអាស្រ័យបុននេះបើអញមិនបានបំពួយបុននឹងຕົកទេតទៅមុខមិនដឹងបានអីជួយទេនឹកឃើញអញ្ចឹងហើយមិនភ្លេចទីកន្លែងកំណើតដែនដីមាតុភូមិទេមកធ្វើបុណ្យបន្តទៀតបុណ្យកុសលនឹងជួយថែអាសាយើងជួយការពារយើងឲ្យសុខឲ្យចម្រើនដោយពាក្យថាសុខខោបញ្ញាសោចយោណានាកសាងសន្សំបុណ្យណានឹងឯងនឹងបានសេចក្តីសុខសេចក្តីចម្រើនរហូតហើយតែយើងបានសុខវាចប់ហើយព្រោះមនុស្សយើងវាពលំបាកមកពីការទុកហើយតែផុតទុកគឺវាសុខហើយតែវាសុខចប់រឿងទាំងអស់សុខបាយក៏មានហូបផ្ទះក៏មាននៅទីកន្លែងក៏មានកូនចៅក៏ល្អគេស្រឡាញ់គេចូលចិត្តសពយ៉ាងអានឹងវាសុខទៅហើយសុខទាំងផ្លូវកាយសុបាយទាំងផ្លូវចិត្តបុណ្យកុសលនេះទៀតឧទ្ទិសជូនបុព្វការីជនមានដាបីដាតាំងអតីតបច្ចាអធិការវត្តប្រសងគ្រប់ព្រះអង្គក្នុងដែនដីសកលកម្ពុជារដ្ឋអាចារ្យគណៈកម្មការអស់លោកដែលមានតួនាទីភារកិច្ចបូជាតស៊ូពលីជីវិតដើម្បីបបផែជាតិសាសនាទាំងអស់ជាជនរួមឈាមខ្មែរយើងឧទ្ទិសកុសលផលបុណ្យនឹងទៅឲ្យដែរបានដល់មេត្តាបៃតាគ្រូវិជ្ជាយាចារ្យយើងផងមួយផ្នែកមួយផ្នែកទៀតជូនដល់ញោមញាតិពុទ្ធបរិស័ទទាំងអស់ដែលបានអញ្ជើញមកចូលរួមទាំងអស់គ្នាមានមេត្តាបៃតាមានបងប្អូនដែលស្លាប់ទៅក៏សូមឲ្យបានហើយបានថែអាសាការពារយើងឲ្យរួមរស់នៅបានសុខបានសบายឯមួយផ្នែកទៀតខ្លួនយើងនឹងដាំពូជទុកទៅអនាគតគុតញោមអ្នកដាំពូជបច្ច័យ4កើតឡើងមានរបស់4នឹងគ្រប់មុខទាំងអស់សញ្ញកតានិតាំងមតាំងសម្រាយកាំងបញ្ញានិបរិលោកកាសមឹងបតដ្ឋាហោនតិបានិណាំងមានតែបុណ្យមានតែទ្រព្យមានតែសម្បត្តិនឹងហើយជាញាតិមិត្តរបស់យើងជាទ្រព្យរបស់យើងបុណ្យដែលយើងធ្វើខ្លួនយើងកើតឡើងបានរបស់នឹង4មុខគ្រប់ទាំងអស់កើតឡើងមកគ្រឿងបណ្ណបាតអាហារនំចំណីក៏មិនខ្វះកម្លាំងក៏មានគ្រឿងស្លៀកពាក់នឹងហើយបានកសម្បល់ក៏ល្អទៀនណាប្រទៀននេនអ្នកមានគ្រឿងស្លៀកពាក់ល្អល្អមានទំហំដំបងពេជ្រលិចសំសូនខ្សែដៃខ្សែខ្លួនបន្តខោអាវលោមពណ៌ឡោលាញ់សុខភាពក៏ល្អឆ្នាំសម្បើមពេជ្រក្រៃទេវតាពុទ្ធពរជ័យបានសុខជានិរន្តរ៍ពីបច្ចុប្បន្នលោកខាងមុខអាស្រ័យបននឹងដែរកើតឡើងសេនាសនៈបច្ច័យឲ្យយើងមានផ្ទះធំទនំខ្ពស់គិលានភេទជ្ជបច្ច័យនាំឲ្យយើងមិនមានរោគមិនមានអាពាធបៀតបៀនយើងឧទាហរណ៍ប្រជ្រះទៅវិញតែមួយទេញោមឧបមាយើងមិនបានដាំពូជបាយមិនបានដាំពូជស្លៀកពាក់មិនបានដាំពូជខោអាវទុកដល់ឲ្យយើងស្លាប់ទៅកម្មទៅចាត់ចែងឲ្យកើតឯណាកម្មគេថាអូយាយនេះអត់មានពូជស្លៀកពាក់ខោអាវទេគាត់មិនដែលធ្វើទានមានខោអាវទេអញ្ចឹងរុញទៅកើតកន្លែងមិនចេះស្លៀកដល់កើតមកខ្លះជើង2ខ្លះជើង4ខ្លះមានស្នែងខ្លះមានស្លាបហើយអត់ចេះស្លៀកទេញោមឲ្យខោអាវស្លៀកក៏មិនចេះស្លៀកដែរប៉ិនគេថែមកន្ទុយឲ្យមួយសម្រាប់បក់មូសធ្វើម៉េចបើគ្នាអត់មានដាំពូជស្លៀកបានរុញទៅកើតកំណើតអញ្ចឹងអញ្ចឹងមកពីមិនបានដាំពូជឥឡូវយើងដាំពូជបច្ច័យ4ដាំពូជចង្ហាន់បណ្ណបាតយើងកើតឡើងបានរបស់យើងនឹងវិញការធ្វើបច្ច័យ4នេះចាត់ទុកថាដាក់ចូលធនាគារព្រះធនាគារគេបច្ចុប្បន្នដាក់បើកបានបច្ចុប្បន្ននេះជាតិក្រោយគេអត់ឲ្យបើកតែយើងដាក់ចូលធនាគារព្រះបើកបានរាល់ជាតិអេសោនិតិធនិហេតោអជាយោ
ហយៈកមនីយេសុអេតាំងអាទិយកច្ចតិកំណប់បុណ្យដែលយើងបានកប់ទុកហើយអត់មាននរណាទៅលួចនរណាទៅកាប់បំផ្លិចបំផ្លាញទ្រព្យយើងបានទេនឹងបានដល់យើងវិញទាំងអស់គ្នាកើតឡើងមានរូបឆោមលោមពណ៌ល្អសវណ្ណតាណាសវណ្ណតាហើយសរូបតារូបឆោមគួរស្រឡាញ់គួរចូលចិត្តសសនឋានណាសន្តានត្រង់ព្រីគុណលមមតូចគុំមិនតូចទៀបគុំមិនទៀបខ្ពស់គុំមិនខ្ពស់ថត់គុំមិនថត់ស្គមគុំមិនស្គមសំលមមយទីស្រឡាញ់តែកបញ្ញាវិសារតោមានបញ្ញាឆ្លាតជាអ្នកប្រៃវិជ្ជាបណ្ឌិតរៀនឆាប់ចេះឆាប់ចាំយានាមឆាប់បានហើយមួយទៀតទៅចក្រវត្តរាជាហោតិរមែងបានចសែថៃកហបដីកដំពីប្រធានមានធិបតីប្រធានរដ្ឋប្រមុខរដ្ឋជាស្ដេចខែនដីមានយុសៈមានបរិវារអាស្រ័យបុណ្យពលដោយក្លីតនណាធ្វើបុណ្យបុណ្យថែរសាការពារនឹងទៅទីកន្លែងណាជួបតែសុខជួបតែចម្រើនរហូតណាអង្គម្ចាស់បើកឲ្យសួរមកសរៃ2ម៉ោងទៀតនិមន្តសួរចុះសួរហើយឆ្លើយខ្លួនព្រះអង្គវិញខ្ញុំកណាថ្វាយអង្គមទៅមុនហើយទៅមុនហើយអត់ទៅអនុថែថ្វាយអង្គមទៅមុនហើយខ្ញុំកណាធ្វើម៉េចនឹងនៅធ្វើអីទៀតថ្វាយអង្គមទៅមុនដែរហើយឥឡូវប៉ុណ្ណឹងចោះធរទេសនាបុឆាវិសច្ចនីក្រែ2រវាងមហាថែអនុថែសូមលាលែងតំណែងសូមបុណ្យកុសលនឹងជួយតាមថែរសាការពារញោមម្ចាស់ដើមបុណ្យនឹងទេវតាទុងសាទេវីសុខថែរសាសុខសบายរហូតទៅទីណាកន្លែងណាមានលៀបមានជ័យឈ្នះអស់ស្មៀសត្រូវគ្រប់ទិសទីញោមញាតប្រគុណម្ចាស់ប្រាថ្នានៅពរណាសម្បត្តិណាសូមឲ្យបានសម្រេចដូចសេចក្តីប្រាថ្នាម្យ៉ាងធម្មទេសនានិតិតាការសម្ដែងពធទេសនាសន្មតថាចប់ត្រេវាង